ងាកមកមើលវីដេអូចាស់មួយនេះអ្នកនាងចោមខ្វាន់និងចោមច័ន្ទឡាយវីដេអូជេរអ្នកទិញកាបូបរបស់ខ្លួនកប់កប់មាត់ដែលថាកាបូបរបស់នាងជាកាបូបคล้ายคล้ายរហូតបោះពាក្យសម្ដីថាប្រយ័ត្នប្រែនគេប្តឹងគុកអន្តរជាតិអ្នកនាងចោមខ្វាន់បានធ្វើការបង្ហោះវីដេអូសុំទោសជាសាធារណៈនៅក្នុងគណនី Facebook របស់អ្នកនាងផ្ទាល់ដោយអ្នកនាងបាននិយាយថាប្រសិនបើពុកម៉ែបងប្អូនដែលបានទិញកាបូបរបស់អ្នកនាងយកទៅហើយមិនពេញចិត្តអាចធ្វើការដូរយកលុយវិញបានដោយមិនមានការខាតបង់អ្វីឡើយហើយរយៈពេលនៃការដូរគឺចាប់ពីថ្ងៃទី7រហូតដល់ថ្ងៃទី17ខែតុលាងាកមកមើលវីដេអូចាស់មួយនេះវិញឃើញសកម្មភាពរបស់អ្នកនាងចោមខ្វាន់និងចោមច័ន្ទបានឡាយវីដេអូជេរកប់កប់មាត់ទៅកាន់អ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ម្នាក់ដែលបានទិញកាបូបរបស់គាត់មួយទឹកហើយថាកាបូបរបស់ពួកគាត់គឺคล้ายคล้ายហើយពួកគាត់បានបង្ហាញកាបូបប្រេនជាច្រើនដែលអះអាងថាជាកាបូប Original មានតម្លៃរាប់ពាន់នៅក្នុងវីដេអូពួកគាត់ទាំងពីរបានជេរអ្នកទិញដែលថាកាបូបគាត់คล้ายคล้ายនិងថាប្រយ័ត្នប្រេនគេប្តឹងគុកអន្តរជាតិបើប្រិមិត្តចង់ជ្រាបច្បាស់សូមទស្សនាវីដេអូខាងក្រោមគូបញ្ជាក់ផងដែរថាកាលពីយប់មិញនេះលោកផាញ់វណ្ណៈក៏បានសង្កត់ធ្ងន់ទៅកាន់អ្នកនាងចោមខ្វាន់ឲ្យធ្វើការដោះស្រាយរឿងលក់កាបូបคล้ายคล้ายនេះជាបន្ទាន់នឹងបញ្ឈប់សកម្មភាពជេរគំរាមកំហែងដល់អតិថិជនដោយយកឈ្មោះមន្ត្រីធំធំមកធ្វើជាខ្នងបង្អែកទៀតទៅខ្ញុំបាននឹងធ្វើការភ្ជាប់លីងវីដេអូត្រង់កន្លែង description ដើម្បីចែកជូនបងប្អូនទាំងអស់គ្នាតាមដាននឹងទស្សនាថាតើអ្នកនាងចោមច័ន្ទនិងចោមខ្វាន់បានប្រើពាក្យសម្ដីអ្វីខ្លះទៅកាន់អតិថិជនរបស់ខ្លួនបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News